បាទជម្រាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពយើងជួបគ្នាសាជាថ្មីនៅក្នុងកម្មវិធីសន្ទនាក្រៅប្រធានបទចំណងជើងថាអ្វីអ្វីដែលជនផ្ដាច់ការធ្វើគឺដើម្បីតែអំណាចបាទគឺសុទ្ធតែជាសុទ្ធតែដើម្បីអំណាចហើយណែខ្ញុំនឹងជួបសន្ទនាជាមួយនឹងអាយ៉ដាមអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិអត់មានសេចក្តីអត្ថាធិប្បាយយ៉ាងណាទេព្រោះអ្វីដែលខ្ញុំបានអត្ថាធិប្បាយគឺបានអត្ថាធិប្បាយចប់ទៅហើយអញ្ចឹងរងចាំមើលតែអាយ៉ដាមអេងឆៃអៀងគាត់ហាយមកអាងថាទូរស័ព្ទទៅតែម្ដងបាទជៀបជប់អូនសុខសบายសុខសบายខ្ញុំប្រហែលខ្ញុំបានអត្ថាធិប្បាយនៅវីដេអូទី1នោះច្រើនហើយអញ្ចឹងប្រធានបទថ្ងៃនេះមានចំណងជឿថាការសន្ទនាដែលនិយាយអំពីអវ័យអវ័យទាំងអស់ដែលជន់ផ្ដាច់ការធ្វើគឺសុទ្ធតែដើម្បីអំណាចប្រយោជន៍អំណាចបាទអញ្ចឹងខ្ញុំជឿថាប្រិយមិត្តយើងមិនចាស់ចេញទៅណាទេនឹងតាមដានការផ្សាយផ្ទាល់លើកទី2នឹងបន្តទៅទៀតជាមួយនឹងការសន្ទនានេះហើយបងយ៉ាងណាផ្សេងទៀតអញ្ជើញបងបាទអញ្ជើញចុះហើយមានណាត្រូវប្រតិកចាំប្រតិកកន្លែងណាអត់ប្រតិកទេមានសំណួរពីប្រិយមិត្តបាទអរគុណតាលឺបងឯងលឺឯងបាទអរគុណខ្ញុំបានស្ដាប់បងតាំងពីដើមទីណាបាទស្ដាប់បាត់បានហ្នឹងហើយស្ដាប់បានពេញឯងព្រោះពេលខ្លះរវល់ទៅក៏ចេញទៅវិញណាហ្នឹងហើយបងគមត្រូអ្វីដែលការធាត់ថាបាយពយលរបស់ប្អូនគឺជាការត្រឹមត្រូវហើយចំណុចទាំងអស់ហ្នឹងឯងដែលបងប្អូនជនរំជាតិយើងអ្នកដែលស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌ចង់ឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជាហ្នឹងគឺឲ្យយើងយល់ច្បាស់ចំណុចហ្នឹងជនដាច់ការគឺយើងប្រៀបធៀបដូចសត្វខ្លាជនដាច់ការមិនមែនជាសត្វគោសត្វឆ្លុះសត្វប្រើសទេគឺជាសត្វខ្លាសត្វខ្លាចំណីរបស់សត្វខ្លាគឺសាច់ត្រូវការសាច់ជាអាហារហើយពេលណាមួយដែលសត្វខ្លាទៅលេងជាមួយសត្វឆ្លុះដោយមិនស៊ីសាច់នឹងគឺដោយសារខ្លាវាឆ្អែតឆ្អែតវាអត់ឃ្លានអញ្ចឹងខ្លាអាចធ្វើជាអំពើល្អដាក់ឆ្លុះប៉ុន្តែពេលណាវាត្រូវការសាច់គឺឆ្លុះនឹងវាត្រូវតែស៊ីហើយតែនឹងហើយប្រភេទសត្វខ្លានឹងគឺវាខុសគ្នាតាមតំបន់សត្វខ្លានៅតំបន់អាស៊ីអាគ្នេយ៍ទៅជាប្រភេទខ្លាមួយប្រភេទទៅសត្វខ្លានៅតំបន់កូរ៉េខាងជើងទៅវាជាប្រភេទមួយទៅសត្វខ្លានៅអាហ្វ្រិកសត្វខ្លានៅតំបន់ផ្សេងៗទៀតគឺវាប្រភេទខុសគ្នាប៉ុន្តែសារធាតុវានៅតែខ្លាដដែលអញ្ចឹងអានឹងតែជាចំណុចឲ្យយើងច្បាស់ឥឡូវយើងវិលមករឿងទង្វើរបស់ជនផ្ដាច់ការជនផ្ដាច់ការមិនដែលមានធម៌មេត្តាចំពោះអ្នកដែលប្រឆាំងជាមួយខ្លួនទេបើសិនជាជនផ្ដាច់ការគាត់មានធម៌មេត្តាអាណិតអាសូរចំពោះអ្នកដែលប្រឆាំងគំនិតខ្លួនគឺអ្នកនឹងគាត់ខ្លួនគាត់ក៏មិនធ្វើជាជនផ្ដាច់ការទេគោលបំណងគោលដៅរបស់ជនផ្ដាច់ការសកម្មភាពរបស់ជនផ្ដាច់ការទោះនៅប្រទេសណាក៏ដោយគឺដើម្បីការពារអំណាចការពីអំណាចរបស់ខ្លួនអញ្ចឹងទង្វើជាយុទ្ធសាស្ត្រទាំងអស់យុទ្ធសាស្ត្រទាំងអស់ដែលជិបរាជការបានធ្វើបានអនុវត្តមកនោះគឺដើម្បីអំណាចមិនមែន
មិនមែនដើម្បីការអាណិតអាសូរទេអញ្ចឹងបានយើងឲ្យយល់ចំណុចទាំងអស់នឹងដូចប្រហែលថ្ងៃនេះយើងឃើញមានការដោះលែងអ្នកទោសមនសិការតើអាចំណុចទាំងអស់នឹងដោយសារធម៌មេត្តារបស់ជនបដិការទេគឺច្បាស់ជាអត់ទេគឺក្នុងគោលដៅអ្វីមួយគឺយើងមើលឃើញអស់គ្នាខ្ញុំមិនបាច់ចាំធ្វើអត្ថាធិប្បាយទេបាទអ្នកខ្លះមិនមែនជាជនបដិការដោះលែងទេដោយតារាលើកឡើងលោកកឹមសុខគឺគាត់ជាប់ពន្ធនាគារដែលគេដាក់ពន្ធនាគារកាត់យ៉ាងអយុត្តិធម៌រយៈពេល1ឆ្នាំកន្លះហើយនៅបណ្ដឹងមួយទៀតអ្នកស្រីទេវនីគឺជាង2ឆ្នាំហើយជាង2ឆ្នាំហើយអតីតនាយកព័ត៌មានឲ្យវិទ្យុអេស៊ីសេរី2នាក់លោកអ៊ុងឈិននិងយាងសុជាមេតាហ្នឹងក៏ជាប់ពន្ធនាគារជាង1ឆ្នាំជាអយុធធរឥឡូវគេដោះលែងបដាសន្ធទៀតផ្ដល់សេរីភាពបដាសន្ធទៀតមិនមែនសេរីភាពជាចន្ទ្រៃទេអានឹងឲ្យបងប្អូនដឹងបាទអញ្ចឹងបៃថាយើងកុំយល់ច្រឡំកុំយល់ច្រឡំថាយើងនៅស្ងៀមយើងអ្នកស្រឡាញ់សេរីភាពយុត្តិធម៌នៅស្ងៀមជន់ដាច់ការអាណិតអសោះអត់មែនទេបាទជន់ដាច់ការគឺអត់មានធម៌មេត្តាទេអញ្ចឹងបាទខ្ញុំឃើញគ្នាយើងខ្លះមានទស្សនៈថានៅក្នុងស្ថានភាពបច្ចុប្បន្ននេះអ្នកនយោបាយប្រឆាំងគួរនៅស្ងៀមមិនគួរនិយាយហើយដើម្បីក្រែងគេហ៊ុនសែនដាក់ធម៌មេត្តាគឺអត់ទេហ៊ុនសែនធ្វើអ្វីមួយដូចតារាបានលើកឡើងណែនគឺដើម្បីអំណាចរបស់គាត់បើអត់និយាយពីអំណាចទេគឺផ្សេងហ่ะចឹងហើយបានអ្នកវិភាគដែលគេតែលើកនិយាយថាជនដាច់ការណាសុចិត្តឬផ្ទះមួយដល់ធំមួយមកស្ងោពងមន់មកស្ងោពងមន់មួយអានេះបងប្អូនយល់បាទពួកគេអត់ខ្វល់ទេបាទអរគេចង់ចំអិនពងមន់នឹងទោះគេត្រូវរើផ្ទះប្រមាថខ្នងមកដុតដើម្បីចំអិនពងមន់មួយនឹងគឺគេសុចិត្តធ្វើបាទអានេះឲ្យយើងយល់ចឹងបែរថាអ្វីៗទាំងអស់សូមឲ្យបងប្អូនជ្រាបចំណុចនេះបាទអានេះគឺថាជាចំណុចដែលល្អហើយដែលតារាបានលើកឡើងនឹងអញ្ចឹងខ្ញុំក៏បន្ថែមប៉ុណ្ណឹងទៅលើអ្វីដែលតារាបានធ្លាប់អធិប្បាយកាលពីម៉ោងមុនបាទចុះយើងចង់មើលបន្តិចមានប្រចាំមិត្តមួយចំនួនក៏គាត់លើកឡើងថានៅកាលពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏ហ៊ុនសែនចុះហត្ថលេខាជាផ្នែកមួយនៃការចង់បង្រួមសហប្រជាជាតិអញ្ចឹងខ្ញុំចង់សួរសំណួរនេះទៅបងដើម្បីឲ្យបំភ្លឺជូនប្រចាំមិត្តណាតើតើហ៊ុនសែនតល់ច្រកដោយសារតែមិនអាចទប់ទល់ជាមួយនឹងកងទ័ពខ្មែរក្រហមមន្ត្រីភាគីទើបគាត់រកវិធីចរចាដើម្បីរក្សាអំណាចឬក៏គាត់មានសោកឆន្ទៈដើម្បីរក្សាសន្តិភាពនៅកិច្ចប្រជុំសន្តិភាពក្នុងប៉ារីសបាទហ៊ុនសែនអត់មានសុចន្ទៈក្នុងការរំលែកអំណាចឬក៏ចុះចេញពីអំណាចដោយអ្នកបញ្ជាតៃទេព្រឹត្តិការណ៍ទសវត្សរ៍ឆ្នាំ80ហ្នឹងគឺយើងត្រូវដឹងអស់គ្នាពេលដែលយួនលើកតបចូលប្រទេសកម្ពុជាហ្នឹងបង្អែករបស់យួនគឺសហភាពសូវៀតសហភាពសូវៀតគឺជាបង្អែករបស់យួនបង្អែករបស់សាធារណរដ្ឋប្រជាមានិតកម្ពុជាប៉ុន្តែចាប់ពីទសវត្សរ៍ពាក់កណ្ដាលទសវត្សរ៍ឆ្នាំ80សេដ្ឋកិច្ចសហភាពសូវៀតត្រូវធ្លាក់ចុះខ្លាំងមែនទែនដែលសហភាពសូវៀតមិនអាចទ្រទ្រង់ខ្លួនឯងបានអញ្ចឹងបានសហភាពសូវៀតនឹងប្រាប់ឲ្យយួនថាត្រូវ
តែដោះស្រាយដោយខ្លួនឯងត្រូវតែដកទ័ពចេញពីកម្ពុជាដើម្បីរៀបចំសេដ្ឋកិច្ចរបស់ខ្លួនស្ដារសេដ្ឋកិច្ចរបស់ខ្លួនឡើងវិញឲ្យវាអាចរស់ទៅបានអញ្ចឹងបានយួនត្រូវតែរុញលោកហ៊ុនសែនថាត្រូវដើម្បីឲ្យហ៊ុនសែនការពារអំណាចបានហ៊ុនសែនត្រូវរកវិធីដើម្បីចរចារកដំណោះស្រាយនយោបាយដើម្បីកុំឲ្យខ្លួនឯងបាត់អំណាចបើសិនជាហ៊ុនសែនមិនចរចាទេកម្លាំងចលនាតស៊ូត្រីភាគីនឹងវាយជ្រះដោយយោធាពួកយើងឃើញស្រាប់ហើយកណ្ដយួនដកទ័ពចេញពីប៉ៃលិនឆ្នាំ1989យួនដកទ័ពចេញពីជ័យដែនគឺកម្លាំងតស៊ូវាយគ្រប់ក្រុងប៉ៃលិនវាយគ្រប់ក្រុងថ្មពួកវាយគ្រប់ក្រុងប្រទេស7បានភ្លាមទីប្រមាណម៉ោងក្រោយទេហើយពេលនោះបានហ៊ុនសែនទៅពឹងទានយួនឡប់មកវិញឲ្យយួនសិពជាទានខ្មែរប្រឡំដើម្បីជួយទប់ទល់ការពីអំណាចហើយពេលនោះយើងដឹងថាចលនាតស៊ូត្រីភាគីខ្លាំងវាយចូលដល់ក្នុងប្រទេសដោយខាងកំពង់ធំខាងស្ទូងសៀមរាបខាងបាត់ដំបងគឺចលនាតស៊ូត្រីភាគីវាយខ្លាំងមែនទែនអញ្ចឹងលោកហ៊ុនសែនក៏ដឹងថាកម្លាំងយោធារបស់គាត់មិនអាចមានមូលដ្ឋានទប់ជាមួយនឹងកម្លាំងតស៊ូត្រីភាគីទេព្រោះដោយសារសេដ្ឋកិច្ចវាស្រុតចុះហើយគឺអត់មានជំនួយពីសហភាពសូវៀតឬពីយួនទៀតអញ្ចឹងបានហ៊ុនសែនត្រូវតែបង្ខំចិត្តដើម្បីចុះហត្ថលេខាសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23ខែតុលាដើម្បីទទួលយកកិច្ចព្រមព្រៀងនឹងហើយដើម្បីឈានមកពង្រឹងខ្លួនឯងវិញតាមរយៈនយោបាយក្រៅប្រទេសអញ្ចឹងបើហ៊ុនសែនអត់តល់ច្រកទេគឺហ៊ុនសែនអត់ថយទេបងប្អូនតល់តែគាត់តល់ច្រកបើគាត់ថយអានេះគឺជាចរិតនៃជនផ្ដាច់ការបងប្អូនអានេះឲ្យយើងយល់ចំណុចទាំងអស់នឹងមិនមែនសុកសុកហ៊ុនសែនថយទេហើយមិនមែនថាដោយសារសំរងស៊ីហ៊ុនសែនចង់ថយហើយដោយសារសំរងស៊ីនិយាយឬដោយសារសំរងស៊ីធ្វើនេះធ្វើនោះគឺអត់ទេអានឹងជាការយល់ច្រឡំហើយជាការធ្វើឲ្យយើងច្បុកច្បល់ផ្ទៃក្នុងគ្នាឯងចំណុចនេះដែលយើងទៅឲ្យច្បាស់ខ្ញុំក៏លើកទៅហោឲ្យច្បាស់ទៅបងប្អូនគ្នាយើងមួយចំនួនដែលចូលនន្ទៈរបស់ហ៊ុនសែនបានបញ្ចេញទស្សនៈដែលចូលនន្ទៈរបស់ហ៊ុនសែនពេលដែលគេរំលាយគណៈបក្សប្រជាជាតិអ្នកគមត្រួតសកលជាតិមួយចំនួនដែលមិនស្គាល់ពីយុទ្ធសាស្ត្ររបស់ហ៊ុនសែនច្បាស់ហើយចាញ់បោះពូហ៊ុនសែននឹងគេថារំលាយសកលជាតិដោយសារសំរងស៊ីឌឺដល់ក្រុមខាងទៀតថាគេរំលាយសកលជាតិដោយសារហ៊ុនសែនដោយសារលោកគមសិខាមានលាលែងជាប្រធានខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាហ៊ុនសែនចាប់គមសិខាហ៊ុនសែនរំលាយគណៈបក្សប្រជាជាតិគឺដោយសារហ៊ុនសែនដឹងថាហ៊ុនសែននឹងប្រកួតចាញ់គណៈបក្សសង្គ្រោះជាតិឲ្យច្បាស់ទាំងអស់គ្នាយើងចឹងកុំសពេចសពើថារឿងនឹងដោយសារសំរងស៊ីឬដាក់សាកុំសខាយ៉ាងណាមិញក្នុងស្ថានភាពបច្ចុប្បន្ននេះក៏ដូចជាដែរបើហ៊ុនសែនមិនតន់តល់ច្រកទេលោកហ៊ុនសែនក៏មិនដោះលែងលោកប្រធានកុំសខាដែរបាទហើយលោកហ៊ុនសែនក៏មិនដោះលែងអ្នកទូនយោបាយដែរប៉ុន្តែបើហ៊ុនសែនដើរទៅមុខលីរួចស្ថិតក្នុងកម្មសម្ពាធរបស់សហគមន៍អន្តរជាតិអានេះគឺហ៊ុនសែនត្រូវរកច្រកដើម្បីធ្វើម៉េចឲ្យមានចំណេញសម្រាប់គាត់បើអ្វីដែលគាត់ធ្វើទៅមិនចំណេញទេគឺហ៊ុនសែនមិនធ្វើទេជាពិសេសដើម្បីការពារអំណាចរបស់គាត់អញ្ចឹងបានតែយើងអស់គ្នាយើងឲ្យច្បាស់ហើយយើងកុំច្បុកច្បល់នឹងគ្នាឯងនឹងគ្នាឯងឥឡូវនេះគឺថាបើយើងដឹងច្បុកច្បល់នឹងគ្នាឯងគឺយើងកំពុងដើរលើផ្លូវដែលហ៊ុនសែនចង់បានហើយបងពាក់ព័ន្ធចំណុចនេះដែររឿងសំខាន់បំផុតធម្មតានៃខ្ញុំចង់ព្រោះខ្ញុំនិយាយច្រើនហើយចង់ឲ្យបងមានប្រសាសន៍ម្ដងពាក់ព័ន្ធជាមួយនឹងការបន្សាបឥទ្ធិពលចលនានៅក្រៅប្រទេសដែលខ្ញុំមើលឃើញទៅណាតើមិនដឹងជីបងមើលឃើញដូចខ្ញុំដែរអត់ទេទី1បន្សាបឥទ្ធិពលចលនាប្រឆាំងដើម្បីសេរីភាពនៅក្រៅប្រទេស
ទី2ដើម្បីលួងសហគមន៍អន្តរជាតិថ្នាក់ថ្នមអាចថាដើម្បីពន្យាមិនទទួលស្គាល់ឬក៏មានអ្នកខ្លះទទួលស្គាល់ដើម្បីឲ្យគាត់រស់តិកតក់តិកតក់រហូតដល់ចប់អាណត្តិហើយគាត់នឹងរកវិធីដោះស្រាយមួយទៀតពីព្រោះធម្មតាជនប្រជាការគេកណាដើរដល់ផ្លូវជាប់គេរកកលឹះមួយសិនប្រសិនដោះបានអានឹងរស់ដកដង្ហើមបានគេបន្តដកដង្ហើមជាមួយអានឹងសិនហើយគេរកវិធីមួយទៀតលើកលែងតែពួកគេស្លាប់តែម្ដងស្លាប់មិនមែនថាទាល់ច្រកហើយធ្វើម៉េចដើម្បីពួកគេទាល់ច្រកបានមិនមែនដោយសារតែយើងសប្បាយត្រេកអរជាមួយនឹងពានរង្វាន់ដែលគេធ្វើដើម្បីការពារអំណាចទេគឺយើងនៅតែបន្តគោលជំហររបស់យើងទៀតដរាបណាគោលដៅពិតប្រាកដរបស់យើងមិនទាន់លេចចេញជារូបរាងដែលគោលដៅពិតប្រាកដរបស់យើងគឺលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតត្រឹមត្រូវជាធម៌សង្គមខ្ញុំមើលឃើញចំណុចនេះខ្ញុំមើលឃើញមិនសែងមានគោលដៅ3បងមិនដឹងជាបងយល់យ៉ាងណាទេបាទគោលដៅទី1ដើម្បីបន្សាបកម្លាំងតវ៉ាខាងក្រៅដូចយើងគម្រោងធ្វើបាតកម្មនៅមុខអង្គការសហប្រជាជាតិមុខទូតនៅមុខណែពីតែគាត់ឡើងមកអង្គការសហប្រជាជាតិណាគាត់ធ្វើចឹងណាអាចធ្វើបងប្អូនយើងខ្សោយស្មារតីខ្សោយទឹកចិត្តទី1ទី2គាត់អាចចង់ឲ្យសហគមន៍អន្តរជាតិនឹងមើលឃើញពីលទ្ធិប្រជាធិបតេយ្យសេរីភាពនឹងការអនុវត្តច្បាប់គាត់នឹងលើកពាក្យថាតាមពិតប្រទេសកម្ពុជាអនុវត្តច្បាប់ទេអ្នកណាជាប់គុកអ្នកណាដោះលែងអនុវត្តទោះមានការដោះលែងត្រឹមត្រូវហើយចំណែកទី3នឹងគឺគាត់ចង់ទប់សភាពការទោះបីជាគេទទួលស្គាល់ក្តីឬក៏គេមិនទទួលស្គាល់ក្តីប៉ុន្តែក៏អាចធ្វើឲ្យភាពនៃរដ្ឋាភិបាលរបស់គាត់នឹងរស់នៅដែរអញ្ចឹងបានជាខ្ញុំបានលើកជូនទៅប្រិយមិត្តថាអ្វីដែលយើងសំខាន់គឺកុំមើលតំខំកតុយគ្នាយើងគឺយើងនៅម្ដុំយើងរុញរហូតតតែគូដៅយើងបានសម្រេចពីព្រោះបើអត់យ៉ាងដូច្នោះទេអ្វីទាំងអស់ដែលជួនផ្ដាច់ការធ្វើគឺដើម្បីតែគោលលំងអំណាចមួយគត់អានេះបើខ្ញុំយល់ឃើញណាបងត្រឹមត្រូវបងក៏យល់ដូចត្រៃដែរអ្វីដែលហ៊ុនសែនធ្វើតិចនេះគឺដើម្បីបន្ថយសម្ពាធសហគមន៍អន្តរជាតិយើងមើលឃើញជាក់ស្ដែងទាំងអស់គ្នាក្រោយពីថ្ងៃទី29ខែកក្កដាបើនេះហ៊ុនសែនអត់មានសម្ដីថ្លោសដាក់សហគមន៍អន្តរជាតិទេប៉ុន្តែមុនថ្ងៃ29គឺហ៊ុនសែនដៀលប្រមាថសហគមន៍អន្តរជាតិអញ្ចឹងបានលោកហ៊ុនសែនក៏ត្រូវខិតខំរករូបមន្តរកវិធីណាដើម្បីបន្ថយសម្ពាធអន្តរជាតិប្រគាត់ក៏ត្រូវការចេញមកសហគមន៍អន្តរជាតិចេញមកប្រជុំជួបរំសន្និបាតអង្គការសហវិជាតិនៅចុងខែកញ្ញានេះគាត់ត្រូវការចេញទៅដើមខែ10ហ្នឹងគាត់ត្រូវប្រជុំគណៈកម្មការទលីមេគង្គនៅជប៉ុនគាត់ចេញទៅប្រជុំនៅអឺរ៉ុបអញ្ចឹងដើម្បីគាត់ចេញទៅប្រជុំអាចនិយាយជាមួយនឹងប្រទេសនានាជាមិត្តបានទាល់តែគាត់សម្ដែងនូវកាយវិការណាមួយបង្ហាញថាគាត់មិនមែនជាជនផ្ដាច់ការដូចជាថាទេអញ្ចឹងហើយបានគាត់ដោះលែងខ្លះខ្លះបាទហើយដើម្បីឲ្យសហគមន៍អន្តរជាតិមើលឃើញហើយអាចងាកមកសហការមួយគាត់វិញសហការគាត់វិញហើយចំណុចទី2ត្រៃលើកឡើងដើម្បីបន្ថយអាការៈឈឺចាប់របស់ប្រជាពលរដ្ឋព្រោះពេលហ្នឹងធម្មតាប្រជាពលរដ្ឋខ្មែរយើងគឺគាត់ថាភ្លេចណាដូចគេវាយយើងដូចថាគេវាយយើងវាយក្បាលយើងមកដបងពឹបថាគេឲ្យគ្នាគេម្នាក់យកប្រេងកាឡាមកលាបក្បាលអាពោករបស់យើងយើងអរគុណគេតាមពិតអាអ្នកវាយក្បាលតែអាអ្នកលាបប្រេងកាឡាហ្នឹងវាគ្នាវាតែមួយតាបាទអានេះជារឿងដែលរឿងដែលយើងងាយយល់អញ្ចឹងបានអ្នកដែលស្រឡាញ់សេរីភាពស្រឡាញ់យុត្តិធម៌ហ្នឹងគឺយើងឲ្យពិតប្រកបខ្លួនយើងហ្នឹងថាយើងចង់បានអីយើងមិនមែនត្រឹមតែចង់បានថាអ្វីដែលគេវាយក្បាលយើងហើយគេឲ្យ
ប្រេងកាឡាយើងលាបហើយយើងចង់បានប៉ុណ្្នឹងទេយើងចង់បញ្ឈប់អាការវាយក្បាលនឹងអត់កុំឲ្យពួកនឹងវាយក្បាលយើងតទៅទៀតអញ្ចឹងដោយសម្រាប់ការតស៊ូរបស់យើងនេះគឺយើងចង់ឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញចូលរួមបោះឆ្នោតប្រកួតមិនដាច់បងបន្តទៀតមិនដាច់បាទអត់មិនដាច់ហើយបាទគេអង្គឯងបប្រិយមិត្តគេអង្គបាទបាទប្រិយមិត្តថ្ងៃមកម្ដងទៀតមកព្រោះដាច់ហើយប្រិយមិត្តយើងកំពុងតែតាមដានទស្សនាច្រើនគឺនៅមួយចុចម្ដែលបាទគឺមានទំនុកចិត្តនិងមានការជឿជាក់កាន់តែខ្លាំងទៅលើការតស៊ូរបស់គណៈបកសង្គ្រោះជាតិនៅខាងក្រៅប្រទេសជាមួយនឹងសហគមន៍អន្តរជាតិនិងពិភពលោកសូមកុំជឿហ៊ុនសែនកុំបែកខ្ញែកតាមអ្វីដែលហ៊ុនសែនធ្វើឯសោះកុំដេញតាមហ៊ុនសែនបើដេញតាមហ៊ុនសែនណាដូចទុនសាយដេញតាមខ្យងបើគាត់រត់ឲ្យយើងដេញយើងនៅឲ្យស្ងៀមណានេះប៉ុន្តែបើគាត់នៅមកកន្លែងយើងដេញគាត់វិញអានេះគឺអញ្ចឹងព្រោះមែនទេលីម៉ាម៉ាក់ភីសបើគាត់រត់យើងទៅដេញគាត់រត់ចង់សម្ដៅលើគាត់ធ្វើគាត់ទៅធ្វើនេះអញ្ចឹងទៅយើងទៅអូហោះហៅតាមគាត់ទៅគាត់ទៅធ្វើនេះអូយើងអាក់ក្លាសុភ័ណ្ឌនឹងតាប់លោកបាទសំណារឿនបងជឿតដាច់មិញបាទគេចេះតែខចូលតែវាកិច្ចការណាបាទអរិយទេក៏ដែលយើងទាំងអស់គ្នាអ្វីដែលបរិយាកាសប្រមាណថ្ងៃនេះដែលយើងឃើញមានការដោះលែងនឹងគឺយើងអត់មានរឿងអីត្រូវអរគុណពួកជនដាច់ការទេប៉ុន្តែក៏យើងចូលរួមរីករាយជាមួយក្រុមប្រឹក្សាដែលបានជួបជុំគ្នាមកវិញគឺបានជជែកលេងរស់នៅក្នុងជីវភាពគ្រួសារជាធម្មតាឡើងវិញប៉ុន្តែចំពោះអ្នកខ្លះក៏ស្ថិតនៅក្នុងគំនាបដដែលដូចលោកគឹមសុខនិងដូចអតីតអ្នកយកព័ត៌មានអស់ជាអសរ័យតពីរូបគឺអ៊ុងឈិននិងយាងសុជាមេត្តាដដែលអញ្ចឹងវាអត់មានរឿងអីថាយើងរំភើបរីករាយថាអូលោកហ៊ុនសែនមានធម៌មេត្តាណាដាក់អីដោះលែងនឹងគឺអត់ទេអញ្ចឹងបើយើងច្បាស់គឺយើងត្រូវតែមុតស្រួចនៅក្នុងទឹកចិត្តរបស់យើងគឺត្រូវតែមុតស្រួចក្នុងការតស៊ូឲ្យមានការផ្លាស់ប្ដូរពិតប្រាកដនៅកម្ពុជាអានេះគឺយើងត្រូវតែរក្សាហើយយើងអត់ត្រូវសម្ពិចសិពលនិងសង្ស័យគ្នាឯងរក្សានេះធ្វើចេះរក្សាទៅធ្វើចោះដឹងបានហ៊ុនសែនមិនដោះលែងហ៊ុនសែនចង់ដោះលែងដែរប៉ុន្តែសារនេះចេះនឹងចុះគឺអត់មែនទេគឺយើងកុំជឿហ៊ុនសែនសោះដោយសន្តរាថាហ៊ុនសែនប្រែវិញបោកហើយនឹងគម្រាមចាប់ដាក់គុកអានឹងគឺប៉ុណ្ណឹងឲ្យយើងយល់ច្បាស់ប៉ុណ្ណឹងគឺយើងនឹងអាចទទួលបានជោគជ័យក្នុងការតស៊ូរបស់យើងបាទបងមែនខ្ញុំសូមឆ្លៀតឱកាសឆ្លើយទៅនឹងសំណួរប្រិយមិត្តដោយសារតែមុននេះគាត់សួរខ្ញុំគាត់ឈ្មោះ SAK ABC បាទគាត់
ឈ្មោះក្រោយនឹងថាមិនទេគាត់ថាណែសុំទោសលោកគ្រូកុំខឹងបើសិនជាហ៊ុនសែនឲ្យតំណែងលោកគ្រូជាទីប្រឹក្សាហើយឲ្យលុយណែ1លានដុល្លារតើលោកគ្រូនឹងសម្រេចចិត្តយ៉ាងណាអានឹងចម្លើយរបស់ខ្ញុំខ្ញុំឆ្លើយថាចេះជីវិតខ្ញុំគឺមានតម្លៃដែលលុយមិនអាចវាស់បានគោលដៅរបស់ខ្ញុំគឺចូលរួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិនិងអ្នកលទ្ធិប្រជាធិបតេយ្យផ្ដុំគ្នាដើម្បីអំណោយដើម្បីពានរង្វាន់លទ្ធិប្រជាធិបតេយ្យសេរីភាពការគោរពសិទ្ធិមនុស្សរបស់កម្ពុជាអានឹងវាធំធេងជាងលុយអានឹងមួយទៀតអានេះខ្ញុំចង់បញ្ជាក់រឹតតែច្បាស់ជូនបងប្អូនយើងនឹងគាត់ឧបមាខ្ញុំថាបើសិនជាខ្ញុំអាចស្លាប់បើខ្ញុំគេហៅខ្ញុំយកទៅបាញ់ចោលនៅក្នុងស្រុកខ្មែរហើយនាំឲ្យមានការចុះកងត្រាជាមួយការសហវិជ្ជាឲ្យមានជឿជាក់ក៏ឥឡូវព្រោះតរមានតាហ៊ានបើថាទៅគេបាញ់ចោលយើងងាប់យើងអត់ដឹងយើងអត់ដឹងថាយើងបានផលទេបើសិនជាខ្ញុំដឹងថាឯងងាប់ហើយបានផលអានេះខ្ញុំមិនមែនត្រឹមតែមិនយកលុយ1លានដុល្លារមិនត្រឹមយកទីប្រឹក្សារបស់ហ៊ុនសែនដែលស្អុយថោកទាបក៏ខ្វក់ដែលខ្ញុំខ្ពើមជាទីប្រពន្ធណាអានឹងមិនត្រឹមតែនេះសុខចិត្តស្លាប់ឬក៏ឲ្យគេកាត់ក្បាលទៅទៀតជួកក៏បានដែរជួកជាទីសាធារណៈក៏បានដែរឲ្យតែចុះហត្ថលេខាជាមួយកងទ័ពអង្គការសហប្រជាជាតិថានឹងរៀបចំប្រទេសឲ្យត្រឹមត្រូវដូចជប៉ុនដូចកូរ៉េខាងត្បូងដូចសហរដ្ឋអាមេរិកដូចអីហ្នឹងប្រជាជនមានសិទ្ធិសេរីភាពមានការផ្លាស់ប្ដូរត្រឹមត្រូវឬក៏ជាប់គុកមួយជីវិតក៏បានដែរហើយសុបាយណាបើគេថាស្លាប់ទៅក្រៃលោកអត់ដឹងគេថាឲ្យជាប់គុកទៅដើម្បីកើតទុកខ្ញុំសុបាយទៅទៀតនៅក្នុងគុករាល់ថ្ងៃហ្នឹងគឺសុបាយទៀតអានេះខ្ញុំឆ្លើយទៅកាន់ប្រិយមិត្តអំបាញ់មិញហ្នឹងមិនមែនត្រឹមតែរឿងលុយរឿងកាក់អំបាញ់និយាយជាមួយខ្ញុំទេបាទអានឹងគឺបញ្ជាក់ថាអញ្ចឹងតែម្ដងព្រោះអត់ស្លាប់ទេនៅទីនេះបងប្អូនយើងមក53ពេលមកគ្រាន់តែត្រឹមរូបយើងដកដង្ហើមហើយដើម្បីបំរើជាតិប្រជាជនមាតុភូមិអានឹងគឺជាតម្លៃមួយនៅក្នុងប្រវត្តិសាស្ត្រខ្ញុំនឹងអាចឆ្លើយតបជាមួយនឹងសំណួរថាខ្ញុំអត់ចង់បានតំណែងពីលោកហ៊ុនសែនទេបើកាលណាខ្ញុំយកតំណែងពីលោកហ៊ុនសែនយកលុយពីលោកហ៊ុនសែនខ្ញុំត្រូវធ្វើការបំរើលោកហ៊ុនសែនខ្ញុំត្រូវការតំណែងពីប្រជាប្រដ្ឋខ្មែរខ្ញុំចង់បានតំណែងពីប្រជាប្រដ្ឋខ្មែរខ្ញុំទទួលប្រាក់ខែពីការបង់ពន្ធដាររបស់ប្រជាប្រដ្ឋខ្មែរដើម្បីខ្ញុំទៅបំរើប្រជាប្រដ្ឋខ្មែរវិញអានេះគឺខ្ញុំទទួលរីករាយប៉ុន្តែបើថាអ្នកណាផ្សេងថាយកអំណាចនឹងយកលុយមកឲ្យអានឹងខ្ញុំមិនអាចទទួលបានទេបើកណ្ដាលខ្ញុំយកលុយពីណាយកតំណែងពីណាខ្ញុំត្រូវបំរើនឹងអញ្ចឹងសុខចិត្តធ្វើប្រជារាស្ត្រសាមញ្ញវិញបាទសុខចិត្តរកលុយទៅបាន1រៀលចាយ1រៀលទៅបាន2រៀលចាយ2រៀលហើយវាថ្លៃធ្នូជាតិបាទតើបងសេចក្ដីថ្លៃធ្នូគឺសំខាន់ណាខ្ញុំមុននេះបន្តិចខ្ញុំបានលើកអំពីយើងឃើញហើយញែកច្បាស់ហ្មងអានេះពាក្យដែលខ្ញុំរំលឹកប្រិយមិត្តឡើងវិញទេណាញែកច្បាស់រវាងអាយ៉ងផ្ទាល់និងអាយ៉ងប្រយោលបើយើងបងបានមើលអាយ៉ងផ្ទាល់យើងឃើញបាច់វែកញែកនេះ16ហ្នឹងគឺទៅជួបអង្គុយគាត់មើលវាអង្គុយផ្ទាល់ហ្មងជួបប្រយោលប្រយោលខ្ញុំបានលើកដែលសម្ដីនៃយ៉ាងសង្កមាឲ្យខ្ញុំស្នាគាត់ថាគេធ្វើដោយខ្លាខ្លំណាមិនចូលរួមជាមួយនឹងកិច្ចប្រជុំប្រឹក្សាជាមួយហ៊ុនសែនជាដាច់ខាតខ្ញុំថាទេអាមិនចូលរួមនោះវាតូចតាចណាស់ប្រាហេតុអីបានជាមិននាំគ្នាមិនចូលរួមការបោះឆ្នោតតែម្ដងទៅអាហ្នឹងវាមិនធំជាងមែនទេបំណាច់តែមិនចូលរួមអាហ្នឹងមិនចូលរួមការបោះឆ្នោតតែម្ដងទៅវាប្រសើរជាងអញ្ចឹងកាលណាយើងយកអាប្រព័ន្ធមួយយកជំជីងមួយយករឿងមួយដើម្បីកាត់សេចក្តីឲ្យយើងទៅយកអាហ្នឹងមកធ្វើវិញ្ញាសាប្រឡងណាហើយយើងទៅបដិសេធទៅក្នុងហ្នឹង
អានឹងគឺខ្ញុំមើលទៅខ្ញុំថាវាអត់ logic វាប្រឆាំងគ្នាតែម្ដងបាទបងឥឡូវនេះយើងមើលឃើញយុទ្ធសាស្ត្រហ៊ុនសែនយើងមើលឃើញយុទ្ធសាស្ត្រហ៊ុនសែនអ្វីដែលគាត់ក្រោយ2029ហ្នឹងកាត់ខិតខំយុទ្ធសាស្ត្របង្កើតកាត់ខំរៀបចំឈុតឆាកឈុតឆាកហ្នឹងដើម្បីបំភាន់មតិសាធារណជាតិនិងអន្តរជាតិអានឹងគឺសិតឈុតឆាកទាំងអស់វាអត់មានអ្វីដែលថាជាគំនិតសម្រាប់កសាងប្រទេសជាតិសម្រាប់ធ្វើអ្វីៗដើម្បីនាំសេចក្តីសុខដល់ប្រជារដ្ឋខ្មែរទេដោយអាកត់ឲ្យមានវេតការអីជាមួយគណៈបកនយោបាយបាយទទួលបាយទៀនទទួលអាចំណីអាហារបាយទឹកជាមួយគណៈបកនយោបាយឬក៏សន្យាឲ្យតំណែងឲ្យទូរទស្សន៍នេះវាមិនមែនជាដំណោះស្រាយជាតិទេដំណោះស្រាយបញ្ហាជាតិនឹងគឺយើងត្រូវយកបញ្ហាជាតិធំធំមកពិនិត្យដាក់លើតុថាបញ្ហាព្រំដែនយើងត្រូវដោះស្រាយយ៉ាងម៉េចបញ្ហាអន្តរវេដោះស្រាយយ៉ាងម៉េចនឹងយើងឲ្យយកទាំងអស់នឹងដាក់ជាយោបល់ឲ្យប្រជាពលរដ្ឋចូលរួមជាយោបល់ចូលរួមជាគំនិតបញ្ហាធនធានធម្មជាតិដែលឥឡូវកំពុងតែបំផ្លិចបំផ្លាញជាប្រចាំនឹងត្រូវដោះស្រាយយ៉ាងម៉េចរៀបរយយ៉ាងម៉េចនឹងអានេះដែលជាចំណុចសំខាន់ប៉ុន្តែគាត់មានយករឿងនឹងទៅមកនិយាយណាគាត់និយាយរឿងឲ្យតំណែងទីប្រឹក្សាឲ្យអីណានេះនឹងគឺជាកតិថាជាការផាត់ម្សៅណាយកម្សៅផាត់មុខលាបក្រែមនឹងឲ្យវាលម្អទៅប៉ុណ្្នឹងតាផុតនោះជាសាច់ការវាអត់ទេដូចតាឯនិយាយត្រូវហើយបងបងគ្រប់ត្រួតឲ្យតែហ៊ុនសែនប្រែវាថាបោកនឹងគម្រាមនឹងគឺថាត្រឹមត្រូវហ្មងនឹងឥឡូវនេះមានចំណុចមួយទៀតដែលខ្ញុំមើលឃើញដែរយកការដោះលែងវាអាចជាចំណាប់ខ្មាំងដែលចំណុចសំខាន់ចំណាប់ខ្មាំងទៅភ្ជុំព្រោះដើម្បីនេធ្វើចំណាប់ខ្មាំងបានគឺគេត្រូវដោះលែងបង្អួតដោះលែងបង្អួតណែបងអានឹងដូចថាយើងគេឲ្យបើចង់ចិត្តឲ្យនំស៊ីណាឲ្យនំស៊ីឲ្យ1 2 3មកយើងបាន4ហើយយើងចង់បានអាធំហ៎យើងចង់បានអានំធំណាអញ្ចឹងគេដាក់សរិតបើសិនជាចង់បានអាធំហ្នឹងគឺធ្វើតាមគេត្រូវកាត់បន្ថយអញ្ចេះត្រូវធ្វើអញ្ចេះធ្វើអញ្ចឹងអញ្ចឹងជាបឋមការដោះលែងរបស់ហ៊ុនសែនហ្នឹងយើងមើលឲ្យច្បាស់បើយើងញែកញែកសិនញែកឲ្យច្បាស់សិនគឺគាត់ចាប់ដើមដំបូងគាត់ចាប់គុកគាត់ចាប់ដាក់គុកចាប់ឆាយហើយគាត់បដោតសំខាន់ទៅលើគណៈបក្សសង្គ្រោះជាតិនិងគាត់ចោទអង្គការសង្គមស៊ីវិលគាត់ចោទព័ត៌មានគាត់ចោទអីផ្សេងផ្សេងហ្នឹងថាជាដៃជើងជាដៃជើងចឹងគ្នាទទួលរងគ្រោះដោយអយុត្តិធម៌ទេដល់ឥឡូវយើងញែកឲ្យច្បាស់ឃើញគាត់ដោះលែងប៉ុន្តែសួរតើគាត់ដោះលែងនៅណាគាត់ហ៊ុនសែនមិនទាន់ដោះលែងគណៈបក្សសង្គ្រោះជាតិមួយនៅឡើយទេលើកលែងតែហុងសុខហួរគឺជាយុទ្ធសាស្ត្រមួយដែលគាត់អនុម័តច្បាប់នឹងគាត់ធ្វើមនុស្សស្ងប់អារម្មណ៍ទៅគាត់អនុម័តច្បាប់ឲ្យរំលាយគណៈបកនឹងតែម្ដងហុងសុខហួរសំទោសបាទតែឥឡូវយើងឃើញសកម្មជនដីធ្លីកឹមសុខអ្នកវិភាគហើយនឹងវិជ្ជាអាស៊ីសេរីតែគណៈបកសង្គ្រោះជាតិមួយចំនួនដែលយើងស្គាល់ឈ្មោះអ៊ុំសំអានមានសវណ្ណរាយយើងចេះថាទៅពេញឈ្មោះទៅតែគ្នាដែលត្រូវហ៊ុនសែនយកទៅបោះចោលទៅក្នុងទ្រុងអមនុស្សធម៌អពោអយុធធរឈឺចាប់បែកប្រពន្ធបែកកូនទៅជំងឺណាដូចជាចៅវាសនាមែនទេដូចជាចៅវាសនាដូចមិនទាន់លែងទេបងនៅឡើយទេបាទដូចជាចៅវាសនាដូចជានៅបៃលិនដូចជាសកម្មជនគណៈបកសង្គ្រោះជាតិដតៃទៀតបើនិយាយទៅរួមគណៈបកសង្គ្រោះជាតិម្ដងអត់ទេអញ្ចឹងវាអាចដែរវាអាចហ៊ុនសែនក៏ចូលជាតិលាលបែងស្រាតខោដដែលណាអញ្ចឹងបើសិនជាអាការលះបង់របស់ជំហរការលះបង់របស់យើងឬក៏ជំហររបស់ប្រជាជនកម្ពុជានឹងយើងមើលទៅយល់ច្រឡំទៅតាមហ៊ុនសែនឬខ្ញុំថាគំរត់តាមហ៊ុនសែនធ្វើទៅនៅបាយរត់ទេការងារយើងយ៉ាងណាគឺធ្វើអញ្ចឹងអាហ្នឹងវាអាចប្រលេះដែរវាអាចដោះលែងមួយ
ដោះលែងសង្គមស៊ីវិលដោះលែងនេះអញ្ចឹងយើងគោលដៅរបស់យើងចង់ដោះលែងលោកទៀនកម្មថាសកម្មជនប្រមាណប្រមាណដើម្បីអានឹងអាចប្រកាសបើខ្ញុំមើលទៅគាត់ស្អែកថាបើអាចបើសិនជាគាត់អាការដោះលែងនឹងមិនចំណេញទេណាមិនចំណេញទេគាត់អាចប្រកាសលើកគាត់អាចប្រកាសលើកថ្ងៃប្រកាសសាលក្រមទុក3ខែអញ្ចឹងទៀតទៅដើម្បីឲ្យយើងចាំមើលគាត់ភ្ជុំហ្នឹងគាត់ភ្ជុំហ្នឹងក្នុងកំឡុងពេល3ខែគាត់ទៅជប៉ុនគាត់គាត់ចង់ប្រាប់ថាបើអ្នកឯងចង់ឲ្យស្ថានភាពនយោបាយគូក៏មានឲ្យមានការដោះលែងអីហ្នឹងមុនការប្រកាសហ្នឹងនៅជប៉ុនក៏បាតកម្មនៅអាមេរិកក៏បាតកម្មនៅទីណាក៏បាតកម្មប៉ុន្តែយើងអត់ជឿទេទីច្រឡំយើងអត់ធ្វើហ៊ុនសែនពីតែគាត់បានរបស់ឲ្យគាត់កាច់ក្រឹបបើគាត់ត្រូវបោះចូលធំសម្រាប់ក៏បោះចូលភ្លាមអាការសម្រេចចិត្តរបស់គាត់ហ្នឹងគឺស្អុយនឹងក្អូបមកអានេះបើខ្ញុំមើលឃើញចំណុចហ្នឹងចង់ឲ្យប្រិយមិត្តយើងចេះគោលលំនាំដែលខ្ញុំលើកកំណត់នេះគឺចង់ឲ្យប្រិយមិត្តយើងហ្នឹងយល់ច្បាស់អំពីចំហរបស់យើងគោលដៅរបស់យើងហើយនឹងយល់ច្បាស់អំពីគោលចំហរបស់ហ៊ុនសែននិងគោលដៅរបស់ហ៊ុនសែនដើម្បីកុំឲ្យយើងវាងកាលណាយើងចឹងរត់តាមហ៊ុនសែននោះចាញ់គាត់ណាប្រិយមិត្តអ្នកនយោបាយមុនដូចជាហ៊ុនសែនបាច់ស្ដាច់ក្រុមព្រះអីផ្សេងផ្សេងហ្នឹងគឺរត់តាមហ៊ុនសែនណាហ៊ុនសែនញាក់ឆ្វេងឆ្វេងស្ដាំស្ដាំបាច់ចង្កេះសុទ្ធចូលទីសម្លាប់ទឹកគុណគ្រូមកអញ្ចឹងអ្នកចំនួនថ្មីដូចជាគណៈបក្សសង្គ្រោះជាតិនេះខ្ញុំថាហ៊ុនសែនគាត់ទើត្រឹមលោកប្រធានសំសិងលោកប្រធានសំស្ខានឹងឯងបាទខ្ញុំចង់ផ្ដល់ព័ត៌មានបន្ថែមដល់ឲ្យបងប្អូនជនជាតិបានជ្រាបដែរករណីលោកហុងសហួរនឹងគឺហ៊ុនសែនដោះលែងគាត់នឹងដោយសារលោកហុងសហួរជាខ្មែរសញ្ជាតិបារាំងហើយមានការទទូចសុំពីប្រតិបត្តិបារាំងអានឹងខ្ញុំគិតបញ្ជាក់ទៅប៉ុណ្ណឹងបានណាបាទប៉ុន្តែវាមិនមែនត្រង់ទៀតទេគេត្រូវឲ្យលោកហុងសហួរធ្វើលិខិតស្នាមទិញទូចតើបបោដឹងមិនមែនលោកហ៊ុនសែននឹងបាទមិនមែនលោកហ៊ុនសែននឹងអាណិតអាសូរហុងសួរទេខឹងណាបាទខឹងណាអេឥឡូវយើងមើលរឿងដែលគួរឲ្យយើងពិនិត្យលោកអ៊ុំសំអាងអ៊ុំសំអាងតឡាកាហ៊ុនសែនបានផ្តន្ទាទោសឲ្យកាត់ជាប់គុករយៈពេល2ឆ្នាំកន្លះឥឡូវនេះកាត់រសល់ជាប្រខែទេតើទោសកាត់ត្រូវចប់ប៉ិនហ៊ុនសែនអត់មានធម៌មេត្តាទេបើសិនលោកហ៊ុនសែនចាត់ទុកលោកអ៊ុំសំអាងជាមនុស្សដែលថាគាត់មានធម៌មេត្តាណាគាត់ត្រូវលើកលែងទោសឲ្យព្រះមហាក្សត្រលើកលែងទោសអ៊ុំសំអាងនឹងតាំងពីចូលឆ្នាំខ្មែរនឹងព្រោះទោសរបស់គាត់គាត់ជាប់បាន2ភាគ3ហើយត្រឹមគិតត្រឹមចូលឆ្នាំខ្មែរកន្លងទៅនេះនឹងគឺគាត់គ្រប់2ភាគ3ហើយប៉ិនពួកលោកហ៊ុនសែនរបបលោកហ៊ុនសែនអត់លីវល់ទេហើយរហូតដល់ពេលនេះលោកអ៊ុំសំអាងបើយោងតាមសាលក្រមដែលតឡាការហ៊ុនសែនប្រតិទូនឹងគឺត្រូវគាត់ត្រូវរួចចេញពីពន្ធនាគារនៅថ្ងៃទី11ខែ10ខែ10អានេះចង់ឲ្យបងប្អូនយល់ដឹងអស់គ្នាអញ្ចឹងអ្វីដែលជាអ្វីដែលលោកហ៊ុនសែនធ្វើនឹងគឺសិទ្ធិការបោកទាំងអស់ខ្ញុំបានស្ដាប់ការវិភាគរបស់ស្គួយប្រុសប៉ង់ដែតហើយជាការវិភាគត្រឹមត្រូវខ្ញុំគំត្រួតការវិភាគនឹងខ្ញុំមើលឃើញដូចនេះបាទអញ្ចឹងបានថាយើងអត់មានត្រូវតម្លាក់ដៃទេក្នុងការតស៊ូរបស់យើងមិនបែថាអូឃើញលោកហ៊ុនសែនធ្វើអញ្ចឹងទៅតម្លាក់ដៃទៅដើម្បីអីអត់ទេយើងមិនចង់ឲ្យគេយើងចាប់ពន្ធនាគារតទៀតទេយើងចង់ឲ្យគេយើងមានសេរីភាពដើម្បីតស៊ូជាមួយគ្នាប៉ុន្តែលោកហ៊ុនសែនបើកាលណាគាត់ប្រឡែងឲ្យមិត្តរួមនយោបាយយើងមានសេរីភាពគឺតើអ្វីដែលកាត់ចំណេញតើកាត់ចំណេញអញ្ចឹងយើងត្រូវដឹងចំណេញនឹងហើយយើងអត់ត្រូវបន្ទោសអត់ត្រូវបន្ទោសគ្នាយើងទេបាទកុំឲ្យបន្ទោសឲ្យសោះហើយយើងត្រូវតែមុតស្រួចបដោតទៅលើលោកហ៊ុនសែនបាទមិនមែនសុកសុកលោកហ៊ុនសែនគេថា
ឲ្យសេរីភាពយើងទេបាទដូចយើងដឹងហើយថាគ្មានពីណាគេយកសេរីភាពមកដាក់លើជើងពានឲ្យយើងទេជើងពានវាយើងទេបើយើងមិនតស៊ូយើងមិនប្រឹងប្រែងគឺអត់បានទេបាទអញ្ចឹងគឺយើងត្រូវទាំងអស់គ្នាចាប់ដៃគ្នារួមចិត្តរួមគំនិតគ្នាហើយកុំទៅយល់ខុសពីរឿងអត់ប្រយោជន៍នឹងយើងនឹងថាយើងធ្វើអ្វីៗគឺដើម្បីមានការផ្លាស់ប្ដូរពិតប្រាកដនៅកម្ពុជាបាទនេះគឺថាចំណុចសំខាន់ដែលបងប្អូនត្រូវដឹងឥឡូវនេះបងប្អូនឃើញទេរងថ្ងៃនេះគឺគេបំពល់ពួកគេបដិទ្ធចេញលិខិតคล้ายๆគ្រប់សាច់រឿងទាំងអស់ហើយលិខិតคล้ายๆនឹងគឺយើងត្រូវយល់មើលទម្រង់លិខិតទៅគឺគេប្រើប្រាស់ឲ្យពួកយើងអ្នកដែលតស៊ូជាមួយគ្នានឹងសង្ស័យគ្នាវាយតបគ្នាវាយប្រហារគ្នាហើយដើម្បីគេទាញយកផលចំណេញអញ្ចឹងសូមបងប្អូនប្រិយមិត្តអ្នកក្នុងបណ្ដាញសង្គមគឺថាយើងកុំទៅដើរចូលលន្ទាក់កុំដើរចូលលន្ទាក់ចំពោះពួកគំនិតអប្រិយរបស់ជនបាចាឲ្យសោះអានេះយើងខុសធំហើយបាទឃើញច្រើនណាស់គេធ្វើគេកាត់តអញ្ចឹងបានយើងត្រូវរៀនមើលព័ត៌មានពិតឯកសារពិតគឺយើងមើលឃើញក្នុងបងប្អូនគ្នាវាអត់លំបាកទេបើឯកសារណាមួយពិតប្រាកដគឺវាត្រូវចេញវាត្រូវផ្សាយចេញពីផេករបស់អ្នកនឹងពិតប្រាកដផេកពិតប្រាកដទេមិនមែនផេកឆ្លៃទេ profile ពិតប្រាកដរបស់អ្នកនឹងទៀតបើរបស់ណាលោតឆាត់ចេញមកនោះណាអត់មានចេញនៅក្នុងផេកឬកានី Facebook របស់សម័យខ្លួនចេញពិតប្រាកដទេគឺរបស់ទាំងនោះគឺសិតតែរបស់คล้ายๆដែលបង្កើតឡើងដោយពួកក្រុមអាសេហាហើយអញ្ចឹងឲ្យយើងដឹងច្បាស់ហើយយើងស្គាល់ហើយថាអាសេហាគឺអ្នកណាហើយយើងឃើញហើយនឹងឲ្យអីសារព័ត៌មាន Fresh New នឹងដែលគេថារោងចក្រផលិតព័ត៌មានคล้ายๆគឺយើងដឹងហើយអាកន្លែងនេះគឺផលិតព័ត៌មានคล้ายๆនឹងអញ្ចឹងយើងមិនត្រូវទៅស្ដាប់ទៅវិភាគនៅឯកសារคล้ายๆដែលចេញមកពីរោងចក្រคล้ายๆទេមានហើយយើងដឹងហើយស្អីคล้ายๆដែរបោះចោលคล้ายๆដែរនាយករដ្ឋមន្ត្រីก็คล้ายๆដែរអានេះយើងឃើញទាំងអស់ហើយបាទត្រូវហើយបងអានេះអញ្ចឹងបាននេះខ្ញុំព្រៃចមិត្តខ្លះគេផ្ញើសារមកខ្ញុំជឿណៃថាលោកគ្រូជួយនិយាយរឿងសបុតហ្នឹងផងហើយខ្ញុំតបទៅវិញមួយម៉ាត់ទេថាគំរត់តាមហ៊ុនសែននៅឲ្យស្ងៀមយើងធ្វើអីយើងធ្វើអីរត់តាមហ៊ុនសែនហ្នឹងងាប់ឥឡូវហ្នឹងបាក់ចកេះឥឡូវហើយមួយទៀតតែចំពោះខ្ញុំឯណាខ្ញុំមិនហ៊ានអះអាងពីទឹកចិត្តយ៉ាងណាទេប៉ុន្តែក្នុងនាមខ្ញុំជាមិត្តភក្តិចិត្តស្និទ្ធទំអានតែចិត្តស្និទ្ធមកអាចថាអញ្ចឹងអាចថាស្គាល់ចិត្តគ្នាហើយខ្ញុំអាចហ៊ាននិយាយជំនួសគាត់ទៅចុះឧទាហរណ៍ប្រសិនជានៅក្នុងពន្ធនាគារគាត់លួចអាចមើល Facebook បានក៏គាត់ថាខ្ញុំនឹងនិយាយពាក្យសម្ដីគាត់ទៅចុះបើដូចបងលើកឡើងមែនខ្ញុំសមានអត់ត្រូវព្រះមហាសាលើកលែងទោសរីគួរតែលើកលែងទោសនៅពេលណែចូលឆ្នាំខ្មែរអានឹងអាសរីសុស្ដីណាគឺសុខចិត្តឲ្យគាត់នៅដល់ចេញដូចតែកឹមសុខតែម្ដងទៅហើយគាត់នៅចេញដល់កឹមសុខកុំតែមានបាត់ថ្មីទៅចោតប្រកាន់គាត់អីនឹងព្រោះហេតុបានខ្ញុំថាចឹងទេដើម្បីមិនចង់ឲ្យបងប្អូននឹងឃើញរដ្ឋាភិបាលប្រើអាជីវកម្មឧទាហរណ៍ថាអ៊ុំសមានសល់មួយអាទិត្យទៀតមែនទេសល់មួយអាទិត្យទៀតឬក៏សល់មួយខែទៀតត្រូវបានដោះលែងព្រោះធ្វើទៅព្រះមហាក្សត្រក្កឹកក្កេងទៅដើម្បីបំពេញនៃជាតិនិងអន្តរជាតិខ្ញុំជឿថាអ្នកឯកឧត្តមអ៊ុំសមានបើសិនមិននំគាត់មើលនៅផ្ទះហើយគាត់នាំឮសំឡេងខ្ញុំនេះគាត់ពេញចិត្តនៅអ្វីដែលខ្ញុំនិយាយថាពេញចិត្តច្បាស់ 100% បងខ្ញុំអាចហ៊ានថាអញ្ចឹងគឺបងនៅសន្តិសុខឲ្យដល់ខែណែ10ទៅយើងតស៊ូរហូតប្រមាណប៉ុណ្ណេះឆ្នាំហើយអត់អីទៅចុះញោមរឿងចឹងទៅ
បាទអានឹងគឺខ្ញុំថាបើខ្ញុំហ៊ាននិយាយជំនួសមកគ្រូគាត់ជាមិត្តជិតស្និទ្ធរបស់ខ្ញុំមានអូខេឬតារាលើកឡើងពីករណីអ៊ុំសបានេះខ្ញុំចង់បញ្ជាក់ឲ្យច្បាស់ដល់ប្រិមិត្តទាំងអស់ឲ្យបានជ្រាបថាកាលពីខែមិនិនាខ្ញុំបានទៅលេងភារកិច្ចរបស់គាត់ដែលរស់នៅអារីជីណាពីនោះខ្ញុំបានលើកសំណើសុំថៃឡែននេះខ្ញុំចង់ឲ្យភារកិច្ចគាត់នឹងសរសេរលិខិតថ្វាយព្រះមហាក្សត្រមួយដើម្បីសុំការលើកលែងទោសព្រោះបើយើងរាប់ដៃរាប់ជើងទៅត្រឹមចូលឆ្នាំខ្មែរនឹងគឺគ្រប់ទីគុកសមានជាប់ទោសក្រៅរបបហ៊ុនសែននឹង2ភាគ3ហើយធម្មតាឲ្យទីក្នុងពិធីបុណ្យចូលឆ្នាំពិធីបុណ្យអុំទូកគឺព្រះមហាក្សត្រតែងតែទ្រង់លើកលែងទោសដល់អ្នកទោសទាំងអស់លើកលែងនិងបន្ធូរបន្ថយទោសបាទហើយនៅក្នុងនឹងរបបលោកហ៊ុនសែនរៀបចំអញ្ចឹងខ្ញុំក៏បានលើកសំណើនឹងទៅភារកិច្ចរបស់គាត់ភារកិច្ចរបស់គាត់គាត់បានឆ្លើយតបមកខ្ញុំវិញថាបងអ៊ុំសំអានគាត់អត់គំត្រួតទេបាទគាត់ចង់បង្ហាញសុខឆន្ទៈរបស់គាត់អូបាទអញ្ចឹងខ្ញុំក៏អត់ជំនាញទេនេះក៏ជាការគិតបាទជាការគិតរបស់ខ្ញុំហើយខ្ញុំតាមមើលទៀតខ្ញុំតាមមើលថាតើរដ្ឋបាលលហ៊ុនសែនហ្នឹងមានធម៌មេត្តាក៏អត់រឿងហ្នឹងព្រោះធម្មតាថាអ្នកដែលជាប់ពន្ធនាគារបាន2ភាគ3ហើយត្រូវតែទទួលបានការលើកលែងទោសហើយប៉ុន្តែអត់ឃើញទេអញ្ចឹងមកខ្ញុំចង់និយាយរឿងហ្នឹងឲ្យប្រិមិត្តអ្នកដែលតាមដានរឿងនយោបាយប្រទេសកម្ពុជាហ្នឹងកុំយល់ថាឃើញខ្លាបលែងជាមួយសត្វឆ្លុះថាខ្លានឹងឈប់ស៊ីសត្វឆ្លុះនឹងគឺអត់មែនទេបាទពោះខ្លាម៉ដែលមានធម៌មេត្តាចំពោះចំណីរបស់គេទេបាទពេលដែលគេអត់ហូបមួយរយៈកាលគឺគេឆ្អែតឬក៏គេចង់បានអ្វីមួយអញ្ចឹងគឺយើងឲ្យដឹងអស់គេទៅអញ្ចឹងប៉ុន្តែយើងក៏រីករាយដូចខ្ញុំបញ្ជាក់ដែរយើងរីករាយជាមួយជនរងគ្រោះដែលអយុធធរដែលទទួលបានសេរីភាពវិញយើងរីករាយបាទគឺវាអយុធធរពេកទៅហើយបើយើងនិយាយស្រាប់លោកគឹមសុខគាត់តែគាត់ប្រើតែសម្ដីប្រើតែបកាយកតែឃុំឃាំងសេរីភាពរបស់គាត់មួយឆ្នាំកន្លះអ្នកស្រីទេវនីគឺជាសកម្មជនដីធ្លីចេញមុខការពារកម្មសិទ្ធិការពារដីធ្លីអ្នករងគ្រោះត្រូវគេចាត់ប្រកាន់ថាគាត់ឯណៃណៃទៅវាយតបឥឡូវឲ្យអ្នកស្រីទេវនីទៅវាយមួយបរោះណាណាមនុស្សស្រីណាទៅវាយមួយបរោះមានតែបរោះវាយមនុស្សស្រីបាទហើយចេះតែចោលប្រកាន់ចាប់ដាក់ពន្ធនាគារជាង2ឆ្នាំលោកអ៊ុំឈិនលោកយានជាសុលោកយានសុជាមេតាគាត់អ្នកភ្នាក់ងារធ្វើការបម្រើគេធ្វើការដើម្បីយកប្រាក់ឈ្នួលចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារត្រូវគេចោលប្រកាន់ហើយចាប់ដាក់គុកយ៉ាយុទ្ធធរជាង1ឆ្នាំឥឡូវនេះមិនទាំងលើកលែងការចោទទៀតគឺកាន់ឲ្យនៅក្រៅឃុំរបស់សន្តបរិសន្តតែប៉ុណ្្នឹងហើយវាជារឿងឈឺចាប់ណានិយាយឈឺចាប់ណាហើយចំណេះនេះឯងដែលលោកហ៊ុនសែនគាត់និយាយថាគាត់មិនដែលធ្វើបាបមនុស្សមិនដែលសម្លាប់មនុស្សសំបីតែអាកោសត្វមួនឬក៏នៅអាកោអាទាំងធ្វើគាត់ដែលគាត់បញ្ជាឲ្យគេចាប់គេដាក់គុកប្រមាណឆ្នាំនឹងតើគេຕົកសោកប៉ុណ្ណាទៅឥឡូវសួរថាទេវនីដែលគាត់ជាប់គុក2ឆ្នាំនឹងមិនមែនទេវេទនីទៅគាត់ទេកូនគាត់ត្រូវបាត់បង់ការសិក្សាម្ដាយគាត់ដែលរស់ដោយសារការជួយទ្រទ្រង់ជីវភាពរបស់គាត់ពួកបាននៅរងទុក្ខមួយគ្រួសារអអ្នកសាព័ត៌មាន2នាក់ចុះពីណាដែលរយៈពេល1ឆ្នាំជាងនេះណាអ្នកផ្គត់ផ្គង់កូនមើលការខុសត្រូវកូនរៀនសូត្រ
ហើយពេលមានឈឺស្កាត់នឹងគឺបាបកម្មធំណាស់បើមិនបាច់ចាំតែស្លាប់ទេបាទអាប្រើប្រាស់សិទ្ធិអំណាចដើម្បីធ្វើបាបគេគឺវាបាបកម្មជាងទៅសម្លាប់គេទៀតបាទអានឹងហ្នឹងហើយច្រើនណាស់មនុស្សច្រើនណាស់ដែលរងគ្រោះបាទរងគ្រោះដោយសាររបបលោកហ៊ុនសែនដោយសារក្រមបញ្ជារបស់លោកហ៊ុនសែនដោយសកម្មជនគណៈបក្សសង្គ្រោះជាតិ15រូបដែលនៅក្នុងពន្ធនាគារហ្នឹងវាមិនមែនតែមនុស្ស15រូបទេដែលរងគ្រោះដែលឈឺចាប់ហ្នឹងក្រុមគ្រួសាររបស់គេឈឺចាប់ដោយលោកចៅវាសនានៅប៉ោយប៉ែតណាជាប់គុកសិទ្ធិក្រោមការបង្កប់បជាពីរបបលោកហ៊ុនសែនទាំងអស់បាទអញ្ចឹងលោកហ៊ុនសែនក៏ដើរតួថាគាត់ជាមនុស្សដែលមានចិត្តធម៌យ៉ាងម៉េចអានឹងយើងត្រូវមើលហើយខំបិទបាំងយ៉ាងម៉េចខំបោកគេយ៉ាងម៉េចបន្តទូទាស់សន្តារាលេខដាងអស់ហើយលេខបោកឬអីហ្នឹងគឺទូទាស់សន្តារាគាត់លេខដាងរាល់ថ្ងៃជាប្រចាំហ្នឹងណាបាទមានប្រិយមិត្តច្រើនណាស់ដែលផ្ញើរូបមកខ្ញុំណាបងផ្ញើរូបពាស្រោចទៅសក់នៅកំពង់ចាមគាត់ថតសែលហ្វីនឹងហើយគាត់ស្រោចទៅសក់ហើយគាត់ដាក់នេះកាសស្ដាប់បាទមានប្រិយមិត្តខ្លះទៀតគាត់ផ្ញើរូបមកគ្រួសារនៅខេត្តណាគាត់បើកទូរស័ព្ទចឹងមកគ្រូសាឲ្យជម្រាបសួរផងខ្ញុំជឿថាបងប្អូនកំពុងតែមើលហើយហើយមានប្រិយមិត្តខ្លះទៀតកំពុងផឹកទៅទៀតកំពុងមានដបស្រាប់ហឹកអាកន្លែងហ្នឹងដាក់បើកអាមកតុកហ្នឹងដាក់ទូទូខ្ញុំហើយមានលោកអ៊ំម្នាក់នៅខេត្តកំពតសូមមិនប្រជែងឈ្មោះហ្នឹងគាត់បានញ៉ៅសាជាសំលេងមកបើយើងត្រូវតែរក្សាក្នុងដែរវាអាចទេបើយើងគេអត់ជឿយើងតែកាលណាយើងទម្លាយ short screen នេះបែបនេះគេជប់ជឿយើងហ่ะយើងរក្សាដំកតិនេះគាត់ផ្ញើសារថាលោកគ្រូអ្នកឲ្យទៅដល់ម៉ោង9គឺខ្ញុំបើកចាំតែម្ដងទូរស័ព្ទកូនគាត់ហើយបើសិនជាកូនគាត់នៅផ្ទះទេគឺគាត់ថាឲ្យទុកខ្ញុំថាខ្ញុំបន្តទៅគាត់វិញថាទេមិនបាច់ចឹងទេពីព្រោះយើងអាច share ទុកទៅស្អែកឡើងមើលក៏បានដែរបើសិនជាអ្នកអត់មានពេលព្រោះអានឹងនៅត្រូវផុសតើឲ្យគាត់ប្រាប់ទៀតថាពេលទៅហាងកាហ្វេឥឡូវណាគាត់និយាយស្ទើរតែគ្រប់គ្នាគាត់ទៅហូបកាហ្វេគាត់ទៅអង្គុយកន្លែងណាណាគឺគេអត់និយាយពីទូរទស្សន៍គាត់ថាអានឹងលឺគាត់ថាតាមគាត់ឲ្យខ្ញុំបានផុសនៅក្នុង Facebook ឲ្យខ្ញុំអរគុណគាត់ដែរដែលជាប្រចាំនោះបើសិនជាគាត់បានមើលទេនេះទៅគាត់ថានៅហាងកាហ្វេនៅផ្សារនៅកន្លែងគេជំនុំរឿងនយោបាយអីហ្នឹងណាគាត់និយាយអំពីវីដេអូលោកគ្រូដែរសឹងតែស្ទើរតែគ្រប់គ្នាអញ្ចឹងមានន័យថាឥឡូវហ្នឹងទូរទស្សន៍គាត់ថាបាក់ជាជននឹងវាធ្លាក់ចូលទៅក្នុងបង្គន់អនាម័យហើយរឿងនឹងរឿងមួយទៀតដែលខ្ញុំហ៊ាននិយាយថាខ្ញុំអាចនិយាយពាក្យជំនួសអ៊ំសំអាងដោយសារតែគាត់ជាមិត្តភក្តិជិតស្និទ្ធរបស់ខ្ញុំនឹងបាទអ៊ំខ្ញុំដូចជាបានទៅមើលគាត់ម្ដងយូរហើយប៉ុន្តែក្រោយទៀតអត់ដែលបានទៅទេអត់ដែលបានទៅព្រោះជាប់កិច្ចការចិត្តបោះឆ្នោតចិត្តអីនឹងចុះទៅរហូតមានអ្នកទៅមើលទៅខ្ញុំផ្ដាំពីព្រោះគេថាឯងមានកទូរស័ព្ទប្រាប់ថាណែបងដែលបង្ហាញអ៊ំសមានហ្នឹងត្រូវឡើងតឡាកានៅថ្ងៃប៉ណ្ណេះប៉ណ្ណោះប៉ណ្ណេះប៉ណ្ណោះណាហើយខ្ញុំក៏ផ្ដាំខ្ញុំផ្ដាំតាមនេះផ្ដាំតាមអ្នកទៅជួបគាត់ហ្នឹងពីណាប៉ណ្ណេះខ្ញុំមិននិយាយទេបើគេនិយាយប្រាប់ឬក៏អត់ទេខ្ញុំថាតើមិនបាច់ទៅមកទៅអីតែមិនបាច់ទៅនិយាយរោទេព្រោះអាហ្នឹងវាព្រោះអាភាសារបស់យើងហ្នឹងណាវាទៅដល់បន្ទុកអីវាអត់បានទេបាទអាភាសារបស់យើងហ្នឹងទៅដល់បន្ទុកបាត់ហ្នឹងចាំយើងនិយាយព្រោះធម្មតាការចោតកាត់ដឹកចោតដឹកឡើងការថតឲ្យផ្អើលព័ត៌មានហ្នឹងអាហ្នឹងគ្រាន់តែជាល្បែងរបស់ហ៊ុនសែនដើម្បីឲ្យមើលទៅឃើញថាអនុវត្តច្បាប់មានតឡាការមាននីតិវិធីមានការគុំខ្លួននេះតើបាត់និយាយទេអត់បាច់ទៅនិយាយជាមួយអត់បាច់ទៅស្ដាប់អត់បាច់ទៅសាវនាការទេហើយគាត់ប្រាប់ការពិតអ៊ំសំអាងក៏អត់ចង់មកមែនបងព្រោះតែមានគេបង្ខំណាកាលហ្នឹងអ៊ំសំអាងក៏ថាអឺមកទេ
វាអត់ប្រយោជន៍បើឡូវសួរថាឡូវដាក់គុកប្រមាណចង់សួរចឹងតែម្ដងបើខ្ញុំនិយាយលេងហ្នឹងខ្ញុំដាំតាមគាត់ថាឥឡូវនិយាយច្បាស់ច្បាស់មើលដាក់គុកប្រមាណនៅច្បាស់មើលកុំដឹកចុះដឹកឡើងមើលដាក់គុកប្រមាណនៅច្បាស់ទៅបងប្អូនទៅជួបទៅបានហើយគាត់ថាដាក់គុកប៉ុណ្ណឹងដល់ថ្ងៃហ្នឹងគឺចេញតែម្ដងមែនទេគាត់ថាលេងដល់20ឆ្នាំអាហ្នឹងគឺយើងត្រូវការការលើកលែងទោសឬក៏យើងត្រូវការអន្តរាគមន៍ផ្នែកនយោបាយត្រូវការបងប្អូនយើងខ្លាំងនៅជុំវិញពិភពលោកដើម្បីឲ្យជន់ផ្ដាច់ការនឹងវាមានរឹតបន្តឹងប៉ុន្តែបើថាបើចំពោះខ្ញុំថា3ឆ្នាំអីទៅហើយទៅចុះបើធ្វើម៉េចបើវាទៅជាចឹងហើយណាវាមានសេចក្តីថ្លៃថ្នូរជាងសល់មួយខែហើយយើងថ្វាយបង្គំគេអត់ទេបាទអានេះខ្ញុំនិយាយជំនួសអ្នកអ៊ុំសំអាងទៅព្រោះឲ្យគាត់លឺគឺពិតហើយបាទមានតនួយទេតាសំណួរដូចជាណែអត់បងអត់មានមានអ្នកខមមិនតតាំងគ្នាបើមានអ្នកភិកច្រើនអ្នកចូលរួមមតិច្រើនជាងបាទអ្នកជេអ្នកចូលរួមមតិនឹងមានបូកអ្នកជេធម្មតាបើយើងអត់អ្នកជេអ្នកចូលរួមមតិគេយល់ច្បាស់បាទបើសង្គមមួយអត់មានអីជេគេអត់មានហាសង្គមជាតិរបស់តៃទេប៉ុន្តែពួកនឹងជេគេបានវាសំខាន់អាយើងជេវិញជាប់គុកសំខាន់ជេគេបានដល់គេជេវិញចាប់គេដាក់គុកសម្លាប់គេបាទអេអាជេយើងឃើញវាអយុធធម៌ទាំងនេះនឹងហ្នឹងហើយជេហ្នឹងហើយណែដល់ជេគេបានដល់គេជេវិញអាខឹងគេជេយើងបរោះដល់យើងជេវិញគប់បណ្ដោយបាទអានេះគឺជាចំណុចដែលវអយុត្តិធម៌របស់យើងប្រៀបធៀបយើងគ្រាន់តែដាក់បន្ទាត់ណាទាញសង្គមកម្ពុជានឹងដាក់បន្ទាត់រវាងអ្នកធម្មតាគណៈបក្សសង្គ្រោះជាតិនិងគណៈប្រជាជនយើងគ្រាន់តែសរសេររាប់ពាន់ទំព័រសរសេរមិនអស់ផងបាទមានប្រិយមិត្តយើងណែសាយសុខាលីគាត់សួរសំណួរមួយលោកគ្រូបើមានការបោះឆ្នោតមែនតើយើងគិតយ៉ាងណាចំពោះជនជាតិយួនដែលមានចំនួនច្រើនចូលរួមបោះឆ្នោតក្នុងប្រទេសកម្ពុជាយើងបាទបងឆ្លើយសំណួរនេះស្ដាប់អត់បានបងអើគាត់ថាសំណួរទៀតបើសិនជាមានការបោះឆ្នោតមែនហើយជនជាតិយួនបាទបើសិនជាមានការបោះឆ្នោតមែនហើយជនជាតិយួនចូលរួមនៅក្នុងការបោះឆ្នោតច្រើនតែយើងគិតយ៉ាងដូចម្ដេចបើសិនជាមានការបោះឆ្នោតមែនតើលើក្រោយហើយជនជាតិយួនចូលបោះឆ្នោតច្រើនតែយើងគិតយ៉ាងដូចម្ដេចចំណុចដល់នឹងឯងដែលយើងត្រូវតែមានការព្រួយបារម្ភដែលយើងគិតហើយដែលគណៈបកប្រឆាំងនឹងនៅតែរក្សាគោលជំហរក្នុងការរៀបចំដោះស្រាយបញ្ហាទៅវិញព្រោះយើងមិនចេះតែឲ្យជនអន្តោប្រវេសន៍នឹងមកសម្រាប់ជោគវាសនាប្រទេសជាតិយើងនេះនេះទេឥឡូវនេះគណៈបកប្រជាជនកម្ពុជាគេអាចបានគិតរឿងទេគេគិតរឿងអំណាចដល់គេគិតរឿងអំណាចគេតាមផ្ដល់ឱកាសឲ្យជនបរទេសហ្នឹងជនអន្តោប្រវេសន៍ហ្នឹងគឺមានសិទ្ធិចូលរួមធ្វើសេចក្តីសម្រេចពីជោគវាសនារបស់ជាតិព្រោះយើងដឹងហើយថាជនជាតិវៀតណាមទាំងអស់គេបោះឆ្នោតគេបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនព្រោះគេបានផលប្រយោជន៍ពីគណៈបកប្រជាជនគណៈបកប្រជាជនបានអនុញ្ញាតឲ្យគេមករស់នៅហើយជួយធានាការពារសុខសវត្ថិភាពដល់ពួកគេទៀតអញ្ចឹងគេរយៈពេលឥឡូវនេះគេបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាហើយហើយបើសិនជាលោកហ៊ុនសែនក៏នៅតែបន្តបែបនឹងឲ្យកាន់តែច្រើនឡើងច្រើនឡើងដល់20ឆ្នាំ30ឆ្នាំក្រោយទៅទៀត
ជនជាតិយួនកាន់តែច្រើនដល់ពេលជនជាតិយួនច្រើនជាខ្មែរយួនគេអាចបង្កើតគណៈបកនយោបាយមួយគេឈប់គមត្រូលគណៈបកវិជនហើយគេបង្កើតគណៈបកគ្នាគេបាទប្រិយជនខងជួលបណ្ដឹងបាទអឺសំទុះបាទរាជអួតែទោះយ៉ាងណាក៏ដោយយើងនៅដែលបន្តដំណើរទៅមុខចន្ទវិហើយបាទតស៊ូដើម្បីអូនធ្វើការធ្វើតសញ្ញាបានបាទប្រិយជនអើបាទខ្ញុំជឿថាប្រហែលជាមានអ្នកទូរស័ព្ទទៅគាត់ហើយគាត់ហាយមកទៀតហើយបាទអញ្ចឹងជាប់ដាច់ជាប់បងបន្តទៀតដាច់ប្រិយមិត្តរត់គេទេលហ្វូនចូលមកដាច់តាអាប្រិយមិត្តរត់អស់ហើយ30-40នាទីដាច់ហើយមកវិញបាទបាទ share តិចទៀតទៅមកវិញអូខេចឹងអាបាច់នឹងឲ្យបញ្ហារឿងអន្តរប្រវេសយួននេះគឺជារឿងគ្រោះថ្នាក់សារពតិជាតិយើងអញ្ចឹងបានយើងត្រូវតែប្រឹងប្រែងទាំងអស់គ្នាក្នុងស្ថានភាពឥឡូវវាអត់មានអីទេប្រជាជាតិយួនវានៅចំនួនតិចដល់ហើយទេបាទឲ្យតែខ្មែរយើងពេលមានការបោះឆ្នោតឡើងវិញឲ្យតែខ្មែរយើងរួមគ្នាបោះឆ្នោតឲ្យគណៈបកខ្មែរគណៈបកប្រជាជាតិគឺយើងឈ្នះដោយយើងមើលនៅស្វ័យបកជាដើមស្វ័យបកយើងដឹងថាយួនមានចំនួនច្រើនប៉ុន្តែការបោះឆ្នោតឃុំឆ្នាំ2000ប្រជាជាតិឈ្នះណា17កន្លងមកនេះប្រជាប្រកខ្មែរបាទប្រជាប្រកខ្មែរបានរួមគ្នាបោះឲ្យប្រជាជាតិគឺប្រជាជាតិឈ្នះដោយនៃច្បាប7ច្បាប7 2បាទយួនច្រើនប៉ុន្តែប្រជាប្រដ្ឋខ្មែរនៅច្បាប់71ច្បាប72ក៏រួមគ្នាបោះឲ្យគណៈបកសុជាតិយួនចាគឺគណៈបកសុជាតិឈ្នះអញ្ចឹងក្នុងកលាសាបច្ចុប្បន្ននេះគឺយើងនៅអាចស្ដារស្ថានភាពបានឲ្យតែខ្មែរយើងរួមគ្នាបោះឆ្នោតឲ្យគណៈបកខ្មែរគឺឈ្នះហើយយើងអាចដោះស្រាយបញ្ហាអន្តរវិសបានហើយប៉ុន្តែផ្ទុយទៅវិញបើយើងបដ ாய் យើងមិនគិតគូររឿងហ្នឹងយូរទៅអនុគ្រោះថ្នាក់សម្រាប់ជាតិហើយសម្រាប់ជាតិទាំងអស់គ្នាហើយបាទបាទអត់មានសំណួរតទៀតទេបងបងមានយោបល់ណាត្រូវថែមឬខ្ញុំអត់ដដែលអត់អីទេបងខ្លែងបងមានណែយប់ជ្រៅហើយបងកុំឲ្យរំខានបងអូនយើងអើបាទតែមើលស្អែកវាពេលបង50មីអូនខ្ញុំនឹងទៀតណាបាទស្អែកខ្ញុំងើបពីព្រឹកដែរទៅខេត្តផ្សេងទៀតនៅប្រទេសបារាំងបាទទៅ800គីឡូម៉ែត្រពីនេះទៅវាឥឡូវហ្នឹងបងលវលបងមកលវ៉ៃលអបានប្រហែលថ្ងៃហ្នឹងហើយប្រហែលថ្ងៃហ្នឹងវាជាប់មានកិច្ចការទៅអត់បានចូលមើលបងអូនណាអញ្ចឹងបានបងអូនយើងតែឆ្ងល់ថាបាត់អីប្រហែលថ្ងៃហ្នឹងណាបាត់គណៈបាត់លវលហើយបាទលវលប៉ុន្តែជាឱកាសនេះជាឱកាសនេះខ្ញុំសូមអំពាវនាវឲ្យបងប្អូនជាប្រជាខ្មែរនៅសហរដ្ឋអាមេរិកដែលឥឡូវនេះគឺគណៈបក្សសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកនឹងគឺកំពុងរៀបចំញាត់ដើម្បីដាក់ទៅព្រឹទ្ធសភាសហរដ្ឋអាមេរិក
ព្រោះយើងដឹងថាមានច្បាប់ពីរដែលតាក់ទងនៅប្រទេសកម្ពុជានឹងបានចេញផុតពីរដ្ឋសភាសហរដ្ឋអាមេរិកហើយនឹងចូលទៅដល់ព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅក្នុងពេលខាងមុខនេះបាទគឺច្បាប់អូលេខ5754 5754ច្បាប់ S នឹងអានេះច្បាប់ S2412ហើយយើងចង់ឲ្យព្រឹទ្ធសភាសហរដ្ឋអាមេរិកនឹងអនុម័តច្បាប់នឹងឲ្យបានឆាប់ដើម្បីចេញយកទៅអនុវត្តចឹងបានបបអូនខ្មែរយើងថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិអាមេរិកនឹងកំពុងតែរៀបចំដើម្បីប្រមូលយកស្នាមហត្ថលេខាដើម្បីធ្វើញត្តិនឹងដាក់ជូនទៅព្រឹទ្ធសភាសហរដ្ឋអាមេរិកអញ្ចឹងខ្ញុំសូមឲ្យបបអូនជនរួមជាតិនៅសហរដ្ឋអាមេរិកនឹងគឺថាចូលរួមជួយទាំងអស់គ្នាដើម្បីធ្វើម៉េចឲ្យច្បាប់នេះពេលដែលព្រឹទ្ធសភាសហរដ្ឋអាមេរិកចូលកងវិញនៅខែកញ្ញាខាងមុខនេះគឺដើម្បីឲ្យបានពិនិត្យនឹងអនុម័តទៅលើច្បាប់នឹងបានឆាប់លើច្បាប់នឹងចេញកាន់តែឆាប់ស្ថានភាពនយោបាយកម្ពុជានឹងប្រែប្រួលកាន់តែឆាប់ដែរអានឹងដាស់សូមឲ្យបងប្អូនជនជាតិនៅសហរដ្ឋអាមេរិកនឹងគឺថាចូលរួមថាចុះហត្ថលេខានៅលើញត្តិដែលបងប្អូនយកបានចំនឹងគឺថាខ្ញុំសូមអំពាវនាវនៅបងប្អូនដឹងហើយគឺអាចតាក់ទងទៅតាមបណ្ដាញតាមបណ្ដារដ្ឋនានាដែលយើងបានរៀបចំហើយដែលខ្ញុំបានឃើញខាងឃើញថ្នាក់ដំណងគណៈបក្សប្រជាជនបានរៀបចំមកបាទនេះជាចុងក្រោយអញ្ចឹងអរគុណណាស់ថ្ងៃនេះគឺថាមានប៉ុណ្្នឹងជម្រាបជូនបងប្អូនប្រិយមិត្តទាំងអស់ហើយសូមអរគុណហើយសូមជម្រាបលារាត្រីសុខស្ដីបាទសូមអរគុណតាមទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំនេះតាំងពីដើមរហូតដល់ចប់បាទតែមុននឹងខ្ញុំមកចប់ប្រិយមិត្តមួយរូបឬក៏ពីររូបបាទដូចជាតាបលើ Vietnamese peopleliving in Cambodia and not economic or political refugees but they came in Cambodia in order to invade ba kwat to say vay na patai khlam sa